Napoleon Chancellor mê mai con pi. Preh chau Napoleon Bonaparte mien preh ketaniem chi preh moha athirit da labai labai mue ong robos chakapop barang ni omlong chong satavot ti 18 da daem satavot ti 19. Pontae mien panha muay ban kat lang khnong chivit robos preh ong nu ku ka parachai khnong samorphum samrah srei saat. Nek mê mai kadau srui mneak neu prateh Italy nang preh nieng mechah mneak tiet neu chakapop Otri. Tu bai chot dai thver sangkrim krup tuh ti sang tae khmien pel samra yang na kadau ko preh chau Napoleon neu te a chliet rok Mohesai ban dol teu pi ong dae Mohesai dam robos preh ong mien chmuh tha Josephin chie chon chit parang nang Mohesai ti 2 robos preh ong ព្រះនាមថាម៉ារីយ៉ាលូវីស ជាជនជាតិអូទ្រីស ក្នុងឋានៈជាព្រះនាងម្ចាស់របស់ចក្រភពអូទ្រីស ប្រវត្តិស្នេហា ជាមួយនាង Josephin កើតនៅថ្ងៃទី 23 ខែមិថុនា ឆ្នាំ 1763 ហើយបានទទួលមរណភាពនៅថ្ងៃទី 29 ខែមីនា ឆ្នាំ 1814 នាងជាប្រពន្ធដើមរបស់ព្រះចៅអធិរាជណាប៉ូឡេអុងប៉ុន្តែនាងក៏ធ្លាប់មានស្វាមីម្ដងរួចមកហើយដែរមុនរៀបការជាមួយព្រះចៅណាប៉ូឡេអុងកាលព្រះអង្គនៅជាមេបញ្ជាការកងទ័ពរបស់អ៊ីតាលីដែលស្វាមីដើមរបស់នាងមានឈ្មោះថាអាឡិចសាន់ហ្វ្រង់សឺមានឋានៈជាឧត្តមសេនីយ៍ហើយមានកូនដល់ទៅ 2 នាក់ផងដែរក្រោយរបបរីជានិយមនៅបារាំងត្រូវបានផ្ដួលរំលំនៅឆ្នាំ1794រួចមក Napoleon ដែលជាជនបដិវត្តដ៏សំខាន់ម្នាក់ដែរនោះក៏បានទទួលតំណែងជាអគ្គមេបញ្ជាការកងទ័ពសាធារណរដ្ឋថ្មីនៅឆ្នាំ 1795 និងបានដឹកនាំកងទ័ពទៅបង្ក្រាបការបះបោរប្រឆាំងនឹងសហភាពបារាំងនៅប្រទេសអ៊ីតាលីដែលកាលនោះអ៊ីតាលីនៅជារដ្ឋចំណុះរបស់ចក្រភពបារាំងពេលនោះហើយដែលមេទ័ពពីចៃសង្គ្រាម Napoleon បានជួបនឹងសេចក្តីស្រឡាញ់ដិតដាមជាប់ពេញអរ៉ាបន្ទាប់ពីលោកបានជួបនាងនៅក្នុងហាងកែសម្ផស្សមួយមេតបដែលធ្លាប់តែទទួលបានជ័យជំនះក្នុងសមរភូមិតូចធំទាំងឡាយតែបែរជាមកចាញ់ស្នេហ៍របស់មេម៉ាយកូនពីរព្រោះតែសម្រាប់ដល់ស្រស់ឆាតឆាយទៅវិញដំបូងឡើយ ណែកំឡោះណាប៉ូឡេអុងតែងតែព្យាយាមស្កាត់ជូបនាងគាត់គន់ចិត្តចរណៃមិនឲ្យមានទាស់លេបខៃពាក្យបិចស្នេហាខ្លាខ្លែងពំនូលការព្យាងពីរស់រំដំញាំងអ្នកមេម៉ាយបបោប្រឹមប្រៃឲ្យផ្លាស់ចិត្តគំនិតស្អប់ខ្ពើមទាំងប៉ុន្មានប្រែមកអាណិតអាសូរនឹកគិតប្រតិបត្តិតបក្តីស្រឡាញ់ទៅអ្នកកំឡោះបនសាក់អត់ដំក្រៃរូបិចបានប្រតិបត្តិស្នេហាអស់កាលដ៏យូរខែ សេចក្តីស្នេហាដ៏អត់ដំមួយក៏បានកើតមានលើអ្នកទាំងពីរខណៈអ្នកមេម៉ាយ Josephine បានយល់ព្រមទទួលក្តីស្រឡាញ់របស់លោកពីចៃសឹកណាប៉ូឡេអុងហើយពួកគេទាំងពីរក៏បានរៀបការជាមួយគ្នានៅឆ្នាំ 1796គេថា Josephine ជាស្ត្រីកញ្ជើធ្លុះព្រោះនាងធ្លាប់បានជំពាក់លុយគេយ៉ាងច្រើន ហើយបានបង្កប់ឲ្យណាប៉ូឡេអុងយកលុយឲ្យនាងឲ្យបានច្រើនច្រើនដើម្បីសងបំណុលដល់នាងជំពាក់គេនោះហើយណាប៉ូឡេអុងក៏បានដឹងអំពីរឿងនេះដែរប៉ុន្តែគាត់មិនប្រកាន់ឡើយពីព្រោះក្តីស្រឡាញ់របស់ណាប៉ូឡេអុងចំពោះប្រពន្ធវាបានកប់ពីលើរឿងតូចតាចទាំងនេះអស់ទៅហើយទោះបីពួកគេកាន់តែស្រឡាញ់គ្នាក្នុងនាមជាប្តីប្រពន្ធស្របច្បាប់ក៏ដោយប៉ុន្តែ Josephine បែរជាអាគ្មានកូនទៅវិញនៅឆ្នាំ 1804 ណាប៉ូឡេអុងបានឡើងធ្វើជាព្រះចៅអធិរាជបារាំងយ៉ាងមានព្រះកិត្តិនាមអស្ចារ្យដែលអាណាចក្រនិងប្រជាជនជាច្រើនសុទ្ធតែខ្លោបខ្លាចនឹងអំណាចរបស់ព្រះអង្គហើយ Josephine មិនបានធ្វើខ្លួនឲ្យសមប្រកបនឹងឋានៈជាក្សត្រសោះឡើយដោយព្រះនាងបានខ្ជះខ្ជាយព្រះរាជទ្រព្យរបស់រាជការទៅលើរបស់របរប្រណិតប្រណិតគ្រឿងសំអាងរក្សាសម្ផស្ស
ហាក់មិនសូវខ្វាយខ្វល់អំពីព្រះស្វាមីរបស់ខ្លួនដែលកំពុងធ្វើសង្គ្រាមនៅឆ្ងាយនោះទេ ព្រះចៅណាប៉ូឡេអុងពិតជាស្រឡាញ់ព្រះមហេសីរបស់ព្រះអង្គខ្លាំងណាស់ ទោះបីកំពុងជាប់ដៃធ្វើសង្គ្រាមយ៉ាងក្តៅគគុកយ៉ាងណាក៏ដោយក៏ព្រះអង្គនៅមានព្រះទ័យសរសេរសម្បត់ស្នេហាសួរសពទុកនឹករលឹកផ្ញើទៅឲ្យព្រះមហេសីរបស់ទ្រង់ដែលកំពុងគង់នៅរាជវាំងក្រុងប៉ារីសនោះដែរប្រយោគស្នេហាដ៏ផ្អែមល្ហែមមួយដែលព្រះអង្គសរសេរផ្ញើទៅកាន់មហេសីរបស់ទ្រង់បានធ្វើឲ្យមនុស្សក្នុងលោកកោតស្ញប់ស្ញែងយ៉ាងខ្លាំងដែលមានសេចក្តីបរិយាយថាពេលវេលាអាចផ្លាស់ប្ដូរអ្វីៗទាំងអស់នៅលើផែនដីបានប៉ុន្តែมันអាចផ្លាស់ប្ដូរក្តីស្រឡាញ់ដែលបងមានចំពោះអូនបានឡើយនៅឆ្នាំ1810ព្រះចៅណាប៉ូឡេអុងបានទម្លាក់ព្រះមហេសីโจសេហ្វីនពីឋានៈសម្ដេចព្រះមាតាជាតិហើយក្រោយមកក៏បានលែងលះជាមួយនាងដាច់ស្រឡះតែម្ដងប្រវត្តិស្នេហាជាមួយព្រះនាងម៉ារីយ៉ាមុនពេលលើកតបចូលឆ្លៀនពៀនចក្រភពរុស្ស៊ីព្រះចៅណាប៉ូឡេអុងបានចូលទៅវាយលុកចក្រភពអូទ្រីសនៅឆ្នាំ1810ជាមុនសិនប៉ុន្តែក្នុងពេលច្បាំងជាមួយកងទ័ពអូទ្រីសនោះព្រះអង្គបានទតឃើញព្រះនាងម្ចាស់មួយអង្គមានព្រះភ័ក្រល្អស្រស់សោភាគួរឲ្យចាំណេតណិតប្រតិបត្តិព្រះនាងម្ចាស់អង្គនេះមានព្រះនាមថាម៉ារីយ៉ាឡូវីសដែលជាព្រះរាជបុត្រីរបស់ព្រះចៅអូទ្រីសព្រះចៅណាប៉ូឡេអុងបានចូលខ្លួនចែកចូវព្រះនាងម៉ារីយ៉ាហើយអ្នកទាំងពីរក៏បានរៀបអភិសេកជាមួយគ្នានៅឆ្នាំ1810តាំងតែពីពេលនោះមកព្រះមហេសីម៉ារីយ៉ាក៏ទទួលបានគោរមងារជាសម្ដេចព្រះមាតាជាតិនៃចក្រភពបារាំងវិញម្ដងនៅឆ្នាំ1811សហព័ន្ធក្សត្រទាំងទ្វីបក៏ទទួលបានបុត្រាមួយអង្គមានព្រះនាមថាណាប៉ូឡេអុងហ្វ្រង់សឺបូណាផាតឬណាប៉ូឡេអុងទី2ពីដើមឡើយណាប៉ូឡេអុងបានបន្ទាបខ្លួនឯងថាអសមត្ថភាពមិនអាចមានបុត្រជាមួយមហេសីដើមព្រះនាងโจសេហ្វីនប៉ុន្តែនៅពេលឃើញព្រះនាងម៉ារីយ៉ាព្រះមហេសីទី2មានព្រះកោយ៉ាងដូច្នេះព្រះអង្គក៏បានផ្លាស់ប្ដូរព្រះរាជតម្រិះចំពោះខ្លួនឯងព្រះចៅណាប៉ូឡេអុងក៏បានដំឡើងគោរមងារព្រះរាជបុត្ររបស់ព្រះអង្គជាស្ដេចក្រាញ់គ្រប់គ្រងនៅអ៊ីតាលីប៉ុន្តែគួរឲ្យសោកស្ដាយព្រះរាជបុត្រាណាប៉ូឡេអុងទី2ចេញទៅត្រួតត្រាអ៊ីតាលីមិនបានប៉ុន្មានផងក៏សោយទីវង្គតទាំងវ័យក្មេងនៅថ្ងៃទី22ខែកក្កដាឆ្នាំ1832នៅទីក្រុងវីយ៉ែនចក្រភពអូទ្រីសនៅពេលដែលណាប៉ូឡេអុងបរាជ័យក្នុងសង្គ្រាមចូលឈ្លានពានចក្រភពរុស្ស៊ីនៅឆ្នាំ1812ពួកសម្ព័ន្ធមិត្តអង់គ្លេសរុស្ស៊ីអូទ្រីសអាល្លឺម៉ង់ស៊ុយអែតនិងប្រ៊ុយស៊ីបានរួមគ្នាកំចាត់កងទ័ពរបស់ណាប៉ូឡេអុងក្រោយមកក៏បានបង្ខំឲ្យព្រះអង្គចុះចេញពីរាជបល្ល័ង្កហើយបាននិរទេសត្រង់ទៅកោះអាល់បានៅកណ្ដាលសមុទ្រមេឌីតេរ៉ាណេពួកសម្ព័ន្ធមិត្តបានអនុញ្ញាតឲ្យព្រះនាងម៉ារីយ៉ាគ្រប់គ្រងផ្នែកខ្លះនៃចក្រភពបារាំងដូចជាតំបន់ប៉ាម៉ាតំបន់ភីសិនសានិងតំបន់កាស្តាឡាចំណងស្នេហារវាងស្ដេចនិរទេសណាប៉ូឡេអុងនិងព្រះនាងម៉ារីយ៉ាក៏បានរសាត់ដាច់ចេញពីគ្នាដោយព្រះចៅណាប៉ូឡេអុងកំពុងរងទុក្ខវេទនានៅលើកោះដាច់ស្រយាលកណ្ដាលសមុទ្រចំណែកឯព្រះនាងម៉ារីយ៉ាបែរជាកំពុងសោយសោកក្នុងឋានៈជាអធិរាជិនីក្នុងរាជវាំងដ៏ស្កឹមស្កៃនោះទៅវិញនៅចុងបញ្ចប់នៃរជ្ជកាលរបស់ព្រះអង្គណាប៉ូឡេអុងបានទទួលបរាជ័យម្ដងហើយម្ដងទៀតហើយត្រូវបានពួកសម្ព័ន្ធមិត្តនិរទេសម្ដងទៀតឲ្យទៅរស់នៅលើកោះសាំងអេលីណាកណ្ដាលមហាសមុទ្រអាត្លង់ទិកហើយទ្រង់ក៏បានសោយទីវង្គតនៅទីនោះនាឆ្នាំ1821ក្រោយមរណភាពរបស់ព្រះស្វាមីដើមព្រះនាងម៉ារីយ៉ាក៏បានរៀបអភិពិភាជាមួយស្វាមីក្រោយៗដល់ទៅ2ដងទៀតស្វាមីទី2របស់ព្រះនាងគឺជាអដាមសេនីអូទ្រីម្នាក់ឈ្មោះថាអាល់បឺតណេភឹកដែលបានរៀបអភិសេកនៅឆ្នាំ1821ហើយមានបុត្រចំនួន3នាក់បន្ទាប់ពីមរណភាពរបស់អាល់បឺតព្រះនាងបានរៀបអភិសេកលើកទី3ជាមួយមេតបរបស់អូទ្រីសម្នាក់ទៀតឈ្មោះថាហ្សាលរេណេនៅឆ្នាំ1834សូមជម្រាបថាព្រះនាងម្ចាស់ម៉ារីយ៉ាឡូវីសប្រសូតនៅថ្ងៃទី12ខែធ្នូឆ្នាំ1791
nâng bàn sao tì vong cốt nơ thương ngay tì đọc rạm bì khai thân nụ chân nằm mùi bòn prambay rồi xài sập rạm bì nơ đâm bòn trụ trà phà ma rà bọc rà niên.